Trời ơi. Vô. Primit. ទរទស្សនិកជនបាទឃើញថាការគ្រប់គ្រងពីលោកតាលោកយាយប្រជាពលរដ្ឋច្រើនមែនតើដល់ទីណាក៏បាទមានការគ្រប់គ្រងដែរ ពីសំណាក់អាដាមមកក្នុងអភិបាលនៃគណៈអភិបាលខេត្តកំពតបាទទៅដល់ទីណាឃើញថាក៏មានការទទួលការស្វាគមន៍ពីប្រជាពលរដ្ឋលោកតាលោកយាយចាស់ចាស់ក្មេងក្មេងបាទសំបីលោកយាយក៏គាត់សូមថតរូបជាមួយអាដាមដែរបាទអត់មានអីផ្សាយទេណាលោកយាយណាជូនលោកយាយ บรรทุกปีอดอมมีนพิรเกจจิกัดลองเพลินทางมีการตะตูลการฝากกลุ่มปีลูกยีลูกตาเป็นชีพประรอดโดยเฉพาะดอมก็จอกบาดตะจูบบาดเป็นชีพประรอดลูกตาลูกยีបាទប្រិមត្តឃើញថាទទួលបានការគ្រប់គ្រងការស្វាគមន៍មែនតើបាទបាទប្រិមត្តឃើញថាអាដាមចុះទៅដល់ទីណាក៏ទទួលបានការស្វាគមន៍ការស្វាគមន៍ពីសំណាក់ប្រជាពលរដ្ឋលោកតាលោកយាយបាទបងប្រុសបងស្រីក្មួយក្មេងក៏ស្គាល់អាដាមអភិបាលខេត្តដែរ บ่าដោយសារតែอาดอมបានបំពេញវិរកិច្ចជិះកាត់ផ្លូវនេះឃើញថាអ្នកភូមិប្រជាពលរដ្ឋគាត់ទទួលស្វាគមន៍បាទនៅរອບផ្លូវឃើញថាอาดอมមកហូបាទជួបបាទอาดอมអភិបាលខេត្តកំពតបាទដូច្នេះហើយក៏อาดอมបានបាទទៅប្រាប់ធ្វើដំណើរសិនដើម្បីជួបបាទដល់លោកតាលោកយាយបងប្អូនប្រជាពលរដ្ឋយើងសិនហើយនឹងបន្តបាទការងាររបស់อาดอมបន្តទៀតបាទ អរគុណប្រិមិត្តមានប៉ុណ្ណឹងទេដើម្បីប្រិទ្ធយកទស្សនភាពជូនដល់ប្រិមិត្តបានទស្សនាបាទ